និយាយទៅកាន់បងឌីម៉ាតិចមើលចង់សងសឹកឲ្យអត់ថ្ងៃស្អែកនេះខ្ញុំសងសឹកជូនបងអត់បានអឺសម្បត្តិឯងឆ្លប់ប្រកាសហ្មងអត់វាយវីឌីម៉ាហ្មងបាទចុះដឹងឯដៃគូសម្បត្តិឯងនេះឆ្លប់យ៉ាងម៉េចដែរជាមួយឌីម៉ាគាត់ឆ្នៃបន្ទុកបងឌីម៉ាមិនសិនដូនេះគិតថាអាចនឹងផ្ដួលបានដូចអ្នកទាំង3កន្លងមកទេឬក៏សម្បត្តិគាត់ថាមិនងាយមើលទៅសមត្ថភាពគាត់បាទយើងអត់ហ៊ានមើលស្រាលសមត្ថភាពគាត់ទេបងតែបើសិនជាអាចខ្ញុំនឹងផ្ដាច់បាទបាទសួស្ដីបងប្អូនអរគ្នាឥឡូវខ្ញុំមកដល់តូតូកបងប្អូនហើយបងប្អូនដឹងដូចគ្នាថាស្អែកថ្ងៃសៅរ៍នេះម៉ោង6កន្លះនៅវិញស្រេងគឺញាក់សាច់តែបងប្អូនហើយនេះជាគូមួយដែលកំពុងផ្ទុះមែនតើឥឡូវខ្ញុំបងកំពុងមកជួបគាត់មកជួបអស់គ្នានេះបាទកបីប្រៃបាទសួស្ដីសម្បត្តិបាទខ្សែបាត់ហ្នឹងឯងដាក់ឯដើមហ្នឹងបាទខ្សែបាត់នេះបើយើងនិយាយឈ្នះឈ្នះប៉ុណ្ណាគេបងធនអៀងឡៃធនអៀងឡៃកាលហ្នឹងវាយមិនវាយមកអតង់ឬក៏វាយមកប្រកួតយកវាយមកប្រកួតយកមកប្រកួតយកតែម្ដងណាអូលុយម៉ានកាលហ្នឹងលុយម៉ានកណ្ដឹងដូចជា1869បាទសម្បត្តិអីមកនិយាយវាខ្សែក្បាត់របស់តូតូកឈ្នះបានប៉ុន្មានខ្សែបាញ់បាញ់អីមើលឈ្នះអង្គឡៃ1បងជិនបូរ៉ាបូរ៉ា2ជិនវណ្ណាវណ្ណាមួយទៀតអូកាលវណ្ណាគឺវាយទៅដើមវាយទៅដើមបាទអញ្ចឹងនិយាយទៅសម្បត្តិអីបើនិយាយពីរឿងដាក់ឲ្យគេទៅដើមមានឲ្យប៉ុណ្ណាខាទៅដើមបងជិនបូរ៉ាដាក់ទៅដើមម្នាក់មួយបាទហើយធនវណ្ណាដាក់ទៅដើមម្នាក់មួយចុះអេនសិនដូនេះគាត់មានដែរគាត់អត់ដាក់ដោយសាររបស់គាត់អត់ទាន់ដល់ពេលតដើមគេហៅថាអត់ទាន់គ្រប់អាយុបាទអត់ទាន់គ្រប់អាយុបាទអឺសម្បត្តិមានបងប្អូនគាត់បានប្រហោះណាដោយសារគាត់ឃើញសម្បត្តិអីថនមួយឌីម៉ាថាអាចនឹងប៉ះគ្នាតាមពិតសម្បត្តិអីឆ្លប់ប្រកាសហ្មងអត់វាយវីឌីម៉ាហ្មងបាទចុះដឹងឯដៃគូសម្បត្តិអីនេះឆ្លប់យ៉ាងម៉េចដែរជាមួយឌីម៉ាគាត់ឆ្នៃបន្ទុកបងឌីម៉ាអាយ៉ាមើលទៅអាចសងសឹកឲ្យសើចច្បងបានអត់ឡើយអត់ទាន់ដឹងទេបងតែដឹងថាវាយអស់ពីសមត្ថភាពបាទសម្បត្តិអឺមកប្រកួតនេះសម្បត្តិអីសម្រាប់បានរយៈពេលប៉ុន្មានកន្លះខែពេញអូប៉ុន្តែមុននឹងកន្លះខែនោះដូចជាបានប្រកួតជាប់គ្នា3ប្រកួត3ប្រកួត3ប្រកួតកន្លះខែជាប់គ្នាប្រហែលទឹកកាលនោះ3ទឹក3ទឹកបាទចុះអេនសិនដូនេះគិតថាអាចនឹងផ្ដួលបានដូចអ្នកទាំង3កន្លងមកទេឬក៏សម្បត្តិគាត់ថាមិនងាយមើលទៅសមត្ថភាពគាត់បាទយើងអត់ហ៊ានមើលស្រាលសមត្ថភាពគាត់ទេបងតែបើសិនជាអាចខ្ញុំនឹងផ្ដាច់បាទអូខេមើលនិយាយទៅកាន់បងឌីម៉ាតិចមើលចង់សងសឹកឲ្យអត់ថ្ងៃស្អែកនេះខ្ញុំនឹងសងសឹកជូនបងអត់បានអូខេមើលសម្បត្តិខ្ញុំមើលទៅសម្បត្តិឲ្យឈើគីឡូដូចជាអត់អស់ប្រហែលណាអត់មានស្លាកអត់មានអីណាអត់សូវស្លាកបងតែយើងធ្វើតិចបាទសម្បត្តិបើសិនជាវាយអស់ហ្មងសម្បត្តិអីអាចស្រកដល់ប្រហែលមកស្រួលកុំថាស្រកអស់ឲ្យអស់លីងដើរលេងរួចប្រហែលដែរមកស្រួលត្រឹមហ្នឹងឯងបងតែមកអស់លីងអាចបាន1គីឡូទៀត59បាទអូ59បាទបាទហើយស្អែកនេះឈុតធំណាសម្បត្តិធំនៅវិញស្រីនឹងធ្លាប់ឲ្យអានប៉ុន្មានដងហ្នឹងបាទឯងលើកទី1ហាលើកទី1អូតែបើពេចបន្សិតឬជាលើកទី2ទីអីរបស់គាត់ហើយបាទនៅទៅបានគេបានយើងទៅសម្បត្តិហើយជាអត់ឲ្យគេបងប្អូនរបស់យើងខំយូរហើយមកប្រកួតនេះអត់តន់ដឹងទេណាថាវិការអីប្រហែលអត់តន់ដឹងទេណាបាទណាបាទហើយលោកគ្រូពេជ្រសុផាន់គាត់បានណែនាំឯខ្លះមករយៈនេះជុំវិញសម្បត្តិតោះណែនាំច្រើនហ្មងខាងវិន័យការហ្វឹកហាត់បាទអីសាលាឡើយយើងអាចថាទីផ្សារគឺសម្បូរបាទបាទគាត់ឲ្យយើងព្យាយាមខំប្រឹងហ្វឹកហាត់ជាពិសេសគឺស្ដាប់វិន័យដើម្បីទៅខាងមុខបាទបាទអឺខ្ញុំគិតថាមិនយូរទេប៉ុន្តែជាមើលស្អែកសិនណាសម្បត្តិសម្បត្តិហ្នឹងអាចនឹងជាមួយអេនសិនដូនេះលក្ខណៈមួយដែលខ្ញុំមើលប្រម៉ូទ័រគឺបងប្រុសបង្កាយាណាគាត់បានខមមិនថាអេនសិនដូខំអគាត់បានអ வை បោះឆៅ5ទឹកចំចង់លេងបោះឆៅឲ្យ5ទឹកទៀត
ឥឡូវជាមើលសមីការហ្នឹងទុកក្រោយណាបាទអូខេអរគុណណាសបាត់អរគុណអរគុណអរគុណបងប្អូនអរគុណ